រឿងកូនចាបព្រឹកមួយនៅពេលកូនចាបឃើញចេកហាលពួកគេលាន់មាត់អាយ៉ាគួរឲ្យឆ្ងាញ់និយាយរួចពួកគេនាំគ្នាហាលទៅ មួយរំពេចនោះកូនចាបពៅស្រែកជួយផងជួយផង ដោយភ្ញាក់នឹងសំឡេងរបស់ប្អូនកូនចាបបងស្ទុះហើរចេញ កូនចាបពៅនៅតែស្រែកឲ្យជួយ កូនចាបបង បានហើរត្រឡប់មកក្រោយ ពេលហើរមកដល់វាស្រែកអាប្អូនឆាប់ទាញជើងចេញមក នៅពេលនោះដែរចាបមួយស្រែកឆាប់ចុះទៅជួយ សំឡេងពួកគេបានលាន់ឮរំពងដល់ឆ្មាដែលកំពុងដេកវាបើកភ្នែកម្ខាង រួចងើបក្បាលយ៉ាងរហ័សហើយស្រែកម៉ែវម៉ែវនៅពេលឮសំឡេងមៀវមៀវកូនចាពៅកាន់តែភ័យវាប្រឹងទាញជើងម្ដងហើយម្ដងទៀតប៉ុន្តែទាញមិនរួច កូនចាបងក៏ចុះទៅជួយទាញលុះទាញមិនរួច កូនចាបបងចឹកបំបែកវិញ មួយរំពេចនោះសត្វចាបមួយស្រែកនោះគេមកដល់ហើយ នៅពេលឆ្មាមកដល់កូនចាពៅក៏ទាញជើងរួច ពួកគេប្រញាប់ទៅផ្ទះស្លាបហើរចំណែកមេឆ្មាដើរចេញទៀងញញឹម